លោកអ្នកនាងជាទីមេត្រីព័ត៌មានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងប្រទេសអឺរ៉ុបចំនួន3រួមមាន Norway អេស្ប៉ាញនិង Ireland បានប្រកាសថាពួកគេបានសម្រេចចិត្តទទួលស្គាល់ប៉ាឡេស្ទីនជាប្រទេសមួយហើយរំពឹងថាប្រទេសដទៃទៀតនឹងចូលរួមធ្វើដូចគ្នាដែរនៅថ្ងៃពុធនេះប្រទេសអឺរ៉ុបចំនួន3រួមមាន Norway អេស្ប៉ាញនិង Ireland បានប្រកាសថាពួកគេបានសម្រេចចិត្តទទួលស្គាល់ប៉ាឡេស្ទីនជាប្រទេសមួយហើយរំពឹងថាប្រទេសដទៃទៀតនឹងចូលរួមធ្វើបែបនេះដូចគ្នានេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី22ខែឧសភាឆ្នាំ2024នាយករដ្ឋមន្ត្រី Ireland លោក Simon Harris បាននិយាយយ៉ាងដូចនេះថាថ្ងៃនេះ Ireland Norway និងអេស្ប៉ាញនាំគ្នាប្រកាសថាពួកយើងទទួលស្គាល់រដ្ឋប៉ាឡេស្ទីនដូច្នេះហើយនាពេលនេះពួកយើងរៀងខ្លួននឹងចាប់ផ្ដើមចាប់វិធានការជាតិដែលចាំបាច់ដើម្បីផ្ដល់នូវប្រសិទ្ធភាពដល់ការសម្រេចចិត្តនេះខ្ញុំក៏មានភាពជឿជាក់ផងដែរថាប្រទេសផ្សេងទៀតនឹងចូលរួមជាមួយពួកយើងក្នុងការបោះជំហានដ៏សំខាន់នេះក្នុងពេលប៉ុន្មានសប្ដាហ៍ខាងមុខមេដឹកនាំអេស្ប៉ាញនិងណូវេសក៏បានចេញសេចក្តីប្រកាសដាច់ដោយឡែកអំពីរឿងនេះផងដែរដែលរដ្ឋាភិបាលប្រទេសទាំងពីរក្រុងអនុម័តនៅការទទួលស្គាល់រដ្ឋប៉ាឡេស្ទីននៅត្រឹមថ្ងៃទី28ខែឧសភាក៏បញ្ជាក់ផងដែរថាមុនសេចក្តីប្រកាសរបស់ប្រទេសអឺរ៉ុបទាំង3ខាងលើរដ្ឋសរុបចំនួន143ក្នុងចំណោមរដ្ឋជាសមាជិកទាំង193នៅក្នុងអង្គការសហប្រជាជាតិបានទទួលស្គាល់រដ្ឋប៉ាឡេស្ទីនក្រុមប្រទេសនៅអឺរ៉ុបបានប្រកាន់ជំហរផ្សេងៗគ្នាជាមួយនឹងបញ្ហានេះដោយប្រទេសខ្លះដូចជាស៊ុយអាជីដើមបានទទួលស្គាល់រដ្ឋប៉ាឡេស្ទីនតាំងតែពីជាង1ទសវត្សរ៍មុនមកម្ល៉េះខណៈបារាំងមិនមានគោលដៅធ្វើបែបនេះនោះឡើយការទទួលស្គាល់នេះកើតមានឡើងស្របពេលដែលសង្គ្រាមដ៏បង្ហូរឈាមកំពុងតែបន្តទៅនៅដែនដីប៉ាឡេស្ទីនហ្គាហ្សាស្ទ្រីបរវាងអ៊ីស្រាអែលក្រុមហាម៉ា